បាទខ្ញុំបាទសូមលំអង្កាយនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ការឲ្យនៅតម្រុយបាយយួនប្រចាំថ្ងៃថ្ងៃនេះតែម្ដងបាទថ្ងៃទី13ខែ7ឆ្នាំ2026បាទមុនឈានដល់តម្រុយថ្ងៃថ្មីអត់មានសុំទឹងផ្ទាល់តម្រុយកាលពីសាមញ្ញគឺយើងចូលត្រូវសាហាវទៀតហើយបាទសាមញ្ញបងប្អូនគឺយើងចូលស្អាតមែនតែនបងប្អូនគឺតោះចូលក្របអីក្របអីយើងទៅមើលតគ្នាបាទសាមញ្ញអត់មានឲ្យចិត្តអូកៅបាទគឺថាយើងចូលអូកៅបាទចូលកៅប៉ហោចូលលេខត្រែង99ចំកដាប៉ហោចំត្រង់ភ្លឹងតែម្ដងបាទ99ចំបឿតែម្ដងបាទកដាប៉ហោបាទហើយឯកៅគុត99បាទមក98បាទ3ប៉ក្រោម3ស្ដេបាទមក92ចូលខ្ទង់បាន2ប៉ុស្តិ៍ដែរបាទ BD បាទហេងហេងដល់គ្នាបងប្អូនទាំងគ្នាហើយសូមកុំភ្លេចជួយជួយ like ក៏ដូចជា Subscribe ជួយមើលវីដេអូនេះឲ្យបានច្រើនច្រើនដល់គ្នាផងណាបងប្អូនទាំងគ្នាបាទជួយមើលបានច្រើនច្រើនជួយ like ជួយ share អ្នកមួយផងបាទពេលណា admin ផុសតម្រុយថ្មីបងប្អូនឃើញមុនគេហ្នឹងបាទតោះនេះគឺជាក្របម៉ោង6បាទក្របម៉ោង6គឺយើងបានចូលហេងទៀតហើយបាទយើងចូលអូកៅបាទចូលអូកៅប៉ុសសេបាទឲ្យត្រែង9គុត99មក94មកលេខគូបាទ94 99បាទលេខគូវាបឿបាទបងប្អូនចេះលេងលេខគូបឿអីបាទតែចូលអូកៅប៉ុសសេបាទក្នុងខ្ទង់ដែរអូចាត់អត់មានទេបាទចាត់នេះដូចអត់ចាញ់សោះបងប្អូនគ្នាបាទតោះហើយតម្រុយយើងក៏មានតែប៉ុណ្ណឹងតោះយើងទៅមើលតម្រុយថ្ងៃទី13វិញហើយពុកអាបងប្អូនឃើញហើយជួយចុច like ក៏ដូចជា Subscribe អ្នកមួយផងណាពុកអាបងប្អូននៅគ្នាបាទតើពុកអាបងប្អូនសាមិញគឺហេងត្រូវសាហាវបាទពុកអាបងប្អូនយកទៅលេបាទត្រូវ99បាទបានមកក្របពហោហេងហេងដល់គ្នាបាទតែពុកអាបងប្អូនមកក្រោយជួយចុច like និង Subscribe បើសិនកណ្ដឹងអ្នកមួយផងបាទតោះសម្រាប់ថ្ងៃនេះបាទអុកខ្ទង់មានឲ្យអុកខ្ទង់0និងអុកខ្ទង់9បងប្អូនគ្នាអាចលេងបានបាទ0និង9ហើយត្រេង0យើងមាន0បន្តាបាទ0ជាស្រ័យ0 8 97 98បាទនេះ0បន្តា0 8 97 98បាទហើយក្របធំយើងមានពីរក្របបាទយើងមាន8កៅគុតនឹង4 5 6គុណតោះជូនពរបងប្អូនទាំងគ្នាហេងហេងចូលចូលចំចំទាំងគ្នាណាបងប្អូនទាំងគ្នាហើយឃើញវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share អ្នកមួយផងបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូសូមកុំភ្លេចជួយ like ជួយ share ក៏ដូចជាបើកនៅសារកណ្ដឹងបាទពេលណា admin ផុសតម្រុយទៅថ្មីថ្មីបងប្អូនឃើញមុនគេបាទហើយវីដេអូហ្នឹង admin ក៏មានតែប៉ុណ្ណឹងហើយជូនពរបងប្អូនទាំងគ្នាហេងហេងចូលចូលចំចំទាំងគ្នាបាទអរគុណច្រើនបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទហេងហេងបាទអរគុណ bye bye.